ស្ថានទូតអាមេរិកបាក់ចេញវីសាដល់មន្ត្រីក្រសួងការបរទេសកម្ពុជាព្រមទាំងក្រុមគ្រួសាររបស់មន្ត្រីទាំងនោះឯកអគ្គរដ្ឋទូតអាមេរិករំលឹកកម្ពុជាពីផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចនិងទីផ្សារទំនិញនាំចេញទៅអាមេរិកនិងសហគមន៍អឺរ៉ុបដោយសារចំណាត់ការរដ្ឋាភិបាលក្នុងពេលថ្មីៗនេះបាក់ប្រឆាំងសោកស្ដាយចំពោះអាញាធរពង្រាយកងកម្លាំងរៀបរៀងមិនអោយទៅបាំងស្គូលជូនជនរងគ្រោះដោយសារការគប់ក្របបែកសកម្មជនអង្គការវិរាធម្មជាតិ2នាក់ត្រូវបានបញ្ជូនខ្លួនទៅតុលាការដោយសារការតាមដានសកម្មភាពបូមខ្សាច់ខុសច្បាប់និងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃពុធទី13ខែកញ្ញាឆ្នាំ2017បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទក្រុមអ្នកតំណាងរាស្ត្រគណៈបកប្រឆាំងបរាជ័យក្នុងការនិមន្តព្រះសង្ឃទៅប្រារព្ធពិធីបង្សុកូលនៅបរិវេណចេតិយមុខអតីតរដ្ឋសភាចាស់នៅថ្ងៃពុធនេះមន្ត្រីបកប្រឆាំងសម្ដែងការសោកស្ដាយដែលអាញាធរពង្រាយកងកម្លាំងបំបិទសិទ្ធិសាសនារបស់ពួកគាត់បាទសូមអញ្ជើញលោកនាងទេសនាសេចក្ដីរាយការណ៍អំពីរឿងនេះរបស់លោកវ៉ាន់វ៉ាន់ដេតពីភ្នំពេញតំណាងរាស្ត្រគណៈបកប្រឆាំងសោកស្ដាយដោយសារអាញាធរមិនអនុញ្ញាតឲ្យក្រុមតំណាងរាស្ត្របកប្រឆាំងព្រមទាំងពលរដ្ឋធ្វើពិធីបង្សុកូលជូនជនរងគ្រោះអ្នកស្រីបញ្ជាក់ថាក្រុមតំណាងរាស្ត្រនិងពលរដ្ឋគ្រាន់តែប្រគេនចង្ហាន់ព្រះសង្ឃនៅវត្តបទុមវតីនិងរំសាយទៅវិញក្រោយឃើញកងកម្លាំងបានដាក់ពង្រាយទោះបីយើងសុំចរចាយើងសុំអូនបានទឹកបង្សុលយ៉ាងម៉េចក៏អត់បានមិនត្រឹមតែប៉ុណ្ណឹងឯងឃើញគេដាក់កម្លាំងគាត់គ្រប់ជ្រៅទាំងអស់ក៏យើងមិនចង់ឲ្យមានការបាក់ទឹកតែអ្វីពីការសោកស្ដាយហើយយើងរត់ទៅច្បាស់ទៀតព្រោះតែទឹកនឹងក្នុងការបំពេញភារកិច្ចយើងជាអ្នកកាន់ពុទ្ធសាសនាក៏យើងបាក់ទឹកហើយពីព្រោះពីណាដែលយើងប្រសិទ្ធទឹកនោះគ្រប់នឹងរដ្ឋអំណាចនិងកងប្រដាប់អាវុធយើងមិនអាចថានេះជាសិទ្ធិបានទេនឹងជាការរំផិតសំភ័យធ្ងន់ធ្ងរណាស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី11ខែសីហាបានដាក់លិខិតទៅសាលារាជធានីភ្នំពេញស្នើសុំទីតាំងបរិវេណចេតិយមុខមន្ទីររដ្ឋសភាចាស់និងសង់រោងចំនួន6ប្រឡោះដើម្បីប្រារព្ធពិធីបង្សុកូលឧទ្ទិសកុសលជូនដល់វិញ្ញាណក្ខន្ធបាតកោដែលបានបាត់បង់ជីវិតដោយសារការគប់គ្រាប់បែកកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997នៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌតែត្រូវអភិបាលរាជធានីភ្នំពេញបដិសេធសំណើអាញាធរព្រមានថាប្រសិនបើគណៈបកប្រឆាំងនៅតែជំនះនឹងបំរាមនេះនឹងត្រូវរងវិធានការផ្សេងៗពីអាញាធរនាយកប្រតិបត្តិអង្គការគណនេយ្យភាពសង្គមកម្ពុជាលោកសុនជ័យមើលឃើញដោយការលើកឡើងរបស់តំណាងរាស្ត្របកប្រឆាំងដែរដោយសារអាញាធរបំបិទសិទ្ធិតំណាងរាស្ត្រធ្វើពិធីបង្សុកូលខណៈដែលកន្លងមកពិធីសាសនាបែបនេះត្រូវបានជនជាតិវៀតណាមធ្វើឡើងជាសាធារណៈនៅលើទឹកដីកម្ពុជាព្រឹត្តិការណ៍បោកប្រាស់បែកដៃចំនួន4គ្រាប់ទៅលើក្រុមបាតកោដែលដឹកនាំដោយលោកសំរាំងស៊ីនៅមុខមន្ទីររដ្ឋសភាចាស់ដើម្បីទាមទាររកយុត្តិធម៌សង្គមលក្ខខណ្ឌការងាររបស់ក្រុមកម្មកោនិងកែតម្រង់ប្រព័ន្ធតុលាការកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997បានបណ្ដាលឲ្យស្លាប់មនុស្សចំនួន16នាក់និងជិត200នាក់បានរងរបួសប៉ុន្តែរហូតមកដល់ពេលនេះ
នៅមិនទាន់បានទទួលយុត្តិធម៌នៅឡើយទេក្រុមគ្រួសារនិងសាច់ញាតិជនរងគ្រោះតែងតែស្នើនៅក្នុងថ្ងៃគូបបោកប្របបែកដើម្បីទទូចសុំឲ្យសមត្ថកិច្ចវែកមុខរកឃាតករខ្ញុំបានបណ្ឌិតអាស៊ីសេរីភ្នំពេញបាទសហរដ្ឋអាមេរិកសម្រេចដាក់ទណ្ឌនឹងកម្មកម្ពុជាដោយផ្អាកចេញទិដ្ឋាការធ្វើដំណើរប្រភេទ B1 B2 ដល់រដ្ឋមន្ត្រីការទូតជាន់ខ្ពស់នៃក្រសួងការបរទេសកម្ពុជាមានឋានៈចាប់ពីថ្នាក់អគ្គនាយករហូតដល់ថ្នាក់ដឹកនាំកំពូលព្រមទាំងក្រុមគ្រួសាររបស់ពួកមន្ត្រីទាំងនោះផងការប្រកាសដាក់ទណ្ឌកម្មនេះធ្វើឡើងតែចំពោះមន្ត្រីកំពូលការទូតនិងក្រុមគ្រួសាររបស់ពួកគេតែប៉ុណ្ណោះតែមិនប៉ះពាល់ដល់ប្រជាពលរដ្ឋកម្ពុជាសាមញ្ញមន្ត្រីរាជការក្របខណ្ឌក្រសួងដតីសិស្សនិស្សិតឬអាជីវករនោះឡើយផ្អែកតាមគេហទំព័រក្រសួងការបរទេសអាមេរិកប្រភេទទិដ្ឋាការ B1 គឺសំដៅទៅលើទិដ្ឋាការធ្វើដំណើរទាំងឡាយណាក្នុងគោលបំណងជាក់លាក់ដូចជាចូលរួមប្រជុំពិភាក្សាអាជីវកម្មចូលរួមប្រជុំអំពីការអប់រំវិទ្យាសាស្ត្រចរចាអាជីវកម្មឬអចលនទ្រព្យដោយឡែកទិដ្ឋាការប្រភេទ B2 សំដៅលើការធ្វើដំណើរកំសាន្តនានារួមមានទេសចរសួរសុខទុក្ខបងប្អូនមិត្តភ័ក្តិសាច់ញាតិឬក៏ដើម្បីព្យាបាលជំងឺជាដើមការសម្រេចដាក់ទណ្ឌកម្មនេះធ្វើឡើងតែប៉ុន្មានសប្តាហ៍ប៉ុណ្ណោះក្រោយពេលដែលក្រសួងសន្តិសុខជាតិនៃសហរដ្ឋអាមេរិកស្នើឲ្យក្រសួងការបរទេសអាមេរិកចាត់វិធានការដាក់ទណ្ឌកម្មដល់ប្រទេសកម្ពុជាដោយសារតែរឿងទទឹងមិនព្រមទទួលយកឬព្យាយាមពន្យារពេលការធ្វើមាតុភូមិនិវត្តពលរដ្ឋរបស់ខ្លួនដែលត្រូវសហរដ្ឋអាមេរិកចាប់បញ្ជូនទៅប្រទេសកម្ពុជាវិញដោយសារតែពួកគេបានប្រព្រឹត្តល្មើសច្បាប់នៅសហរដ្ឋអាមេរិកកាលពីចុងខែមេសាកន្លងទៅរដ្ឋាភិបាលកម្ពុជាធ្លាប់បានស្នើសុំរដ្ឋាភិបាលអាមេរិកឲ្យធ្វើវិសោធនកម្មលើកិច្ចព្រមព្រៀងបញ្ជូនពលរដ្ឋដើមកំណើតខ្មែរដែលជាប់ទោសនៅអាមេរិកឲ្យត្រឡប់ទៅកម្ពុជានេះបច្ចុប្បន្នភាគីទាំងពីរកំពុងពិភាក្សាគ្នាអំពីលក្ខខណ្ឌមួយចំនួនដែលត្រូវកែសម្រួលក្រោមកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលកម្ពុជានិងសហរដ្ឋអាមេរិកស្ដីពីការធ្វើមាតុភូមិនិវត្តពលរដ្ឋខ្មែរពីសហរដ្ឋអាមេរិកទៅកម្ពុជាវិញដែលភាគីទាំងពីរបានអនុវត្តអស់រយៈពេលជិត15ឆ្នាំមកនេះមានពលរដ្ឋដើមកំណើតខ្មែរមិនតិចជាង550នាក់ទេដែលបានប្រព្រឹត្តបទល្មើសនៅសហរដ្ឋអាមេរិកហើយត្រូវបានអាមេរិកចាប់បញ្ជូនទៅកម្ពុជាវិញកាលពីឆ្នាំ2016មានជនជាតិខ្មែរចំនួន74រូបត្រូវបានអាមេរិកចាប់បញ្ជូនទៅប្រទេសកម្ពុជាវិញបាទកម្ពុជាកំពុងពង្រឹងទំនាក់ទំនងនឹងប្រទេសចិនខណៈប្រទេសលោកខាងលិចបានថ្កោលទោសរដ្ឋាភិបាលកម្ពុជាចំពោះការចាប់ឃុំខ្លួនមេដឹកនាំបកប្រឆាំងការបង្ក្រាបទៅលើបណ្ដាញព័ត៌មានឯករាជ្យសហរដ្ឋអាមេរិកអះអាងថាការចាប់ខ្លួនលោកកឹមសុខាការធ្វើទុកបុកម្នេញប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលនោះគឺមិនប៉ះពាល់ទៅលើសហរដ្ឋអាមេរិកទេក៏ប៉ុន្តែវាប៉ះពាល់ទៅលើប្រទេសកម្ពុជាឯនោះទៅវិញក៏ប៉ុន្តែរដ្ឋាភិបាលកុម្មុយនីស្តចិនសន្យាធ្វើជាខ្នងបង្អែករបស់រដ្ឋាភិបាលកម្ពុជាគ្រប់កាលៈទេសៈសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍មួយអំពីរឿងនេះរបស់លោកតាំងសារដានៅចំពោះមុខភាពល្អកកផ្នែកការទូតរវាងកម្ពុជានិងសហរដ្ឋអាមេរិកនៅពេលនេះទំនាក់ទំនងរវាងកម្ពុជានិងចិនកុម្មុយនីសហាក់ដូចជាកាន់តែប្រសើរឡើងមួយកម្រិតថែមទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាចិនគឺជាខ្នងបង្អែកដ៏រឹងមាំរបស់កម្ពុជាហើយកំពូលមហាអំណាចអាស៊ីមួយនេះនឹងបន្តជួយកម្ពុជាគ្រប់កាលៈទេសៈ
លោកក៏បានបដិញ្ញាចិត្តផងដែរថាទំនាក់ទំនងរវាងកម្ពុជានិងចិនក្នុងរយៈពេល60ឆ្នាំមកនេះនឹងគ្មានបរទេសណាមកបំបែកបានឡើយនេះជាការថ្លែងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី13ខែកញ្ញាក្រោយពេលដែលលោកបញ្ចប់ដំណើរទស្សនកិច្ចទៅសាធារណរដ្ឋប្រជាមានិតចិនដើម្បីចូលរួមក្នុងពិព័រណ៍ចិនអាស៊ានលើកទី14នៅទីក្រុងណានីងខេត្តខ្វាងស៊ីការប្រកាសបែបនេះរបស់លោកហ៊ុនសែនគឺស្របពេលដែលរដ្ឋាភិបាលកម្ពុជាកំពុងហ៊ុមព័ទ្ធដោយការរិះគន់នឹងសេចក្តីថ្លែងការណ៍ថ្កោលទោសជាច្រើនពីសហគមន៍អន្តរជាតិជាពិសេសក្រុមប្រទេសលោកខាងលិចជុំវិញការចាប់ខ្លួនលោកកឹមសុខាការធ្វើទុកបុកម្នេញសារព័ត៌មានឯករាជ្យនិងអង្គការសង្គមស៊ីវិលកាលពីពេលថ្មីៗនេះទោះបីជាយ៉ាងណាក៏ដោយលោកហ៊ុនសែនបានទាត់ចោលសេចក្តីថ្លែងការណ៍ទាំងនោះហើយក៏បានព្រមានសហគមន៍អន្តរជាតិកុំឲ្យឈឺឆ្អាលរឿងទាំងអស់នេះដែរការមិនអើពើនិងប្រតិកម្មរបស់សហគមន៍អន្តរជាតិចំពោះស្ថានភាពនយោបាយសិទ្ធិមនុស្សនិងសេរីភាពសារព័ត៌មាននៅកម្ពុជានេះត្រូវបានសហរដ្ឋអាមេរិកចាត់ទុកថាជាកំហុសខុសឆ្គងដ៏ធំឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក William Hyde ថ្លែងកាលពីថ្ងៃទី12ខែកញ្ញាថាអ្វីដែលលោកប្រួយបារម្ភនោះគឺថាបន្តិចម្ដងកម្ពុជាកំពុងធ្វើឲ្យខ្លួនឯកោពីសហគមន៍អន្តរជាតិប្រសិនបើកម្ពុជាមិនខ្វល់ពីប្រតិកម្មទាំងឡាយនោះសហរដ្ឋអាមេរិកគឺជាដៃគូដ៏សំខាន់មិនអាចខ្វះបានដូច្នេះខ្ញុំគិតថាវាជាកំហុសដ៏ធំក្នុងការទាត់ចោលការប្រួយបារម្ភរបស់យើងដោយគ្រាន់តែមានប្រទេសខ្លះបានចេញមុខគ្រប់គ្រងចំណាត់ការទាំងឡាយរបស់រដ្ឋាភិបាលនោះលោក William Hyde បន្តថាចិនគឺជាប្រទេសដ៏សំខាន់និងដ៏ធំហើយក៏ជាដៃគូសេដ្ឋកិច្ចដ៏ល្អរបស់កម្ពុជាដែរដែលបានជួយស្ថាបនាហេដ្ឋារចនាសម្ព័ន្ធជាច្រើនដូចជាផ្លូវថ្នល់ជាដើមក៏ប៉ុន្តែលោកស្នើឲ្យរដ្ឋាភិបាលកម្ពុជាពិចារណាផងដែរអំពីរោងចក្រជាច្រើនដែលនៅអមផ្លូវទាំងនោះថាតើវាសំខាន់ដល់កម្រិតណាវិញសាររបស់ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជារូបនេះទំនងជាការក្រើនរំលឹកដល់រដ្ឋាភិបាលកម្ពុជាអំពីសារៈសំខាន់នៃទីផ្សារលក់ផលិតផលរបស់កម្ពុជាដែលមិនមែនជាប្រទេសចិននោះឡើយប៉ុន្តែជាសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបទៅវិញឆ្លើយតបទៅនឹងរឿងនេះមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានយល់ឃើញថានេះគ្រាន់តែជាវោហារសាស្ត្របំភ័យរដ្ឋាភិបាលកម្ពុជាតែប៉ុណ្ណោះមិនមែនជាការពិតនោះទេលោកថាសហរដ្ឋអាមេរិកនាំចូលទំនិញពីកម្ពុជាព្រោះអាមេរិកត្រូវការទិញផលិតផលដែលមានតម្លៃថោកលោកអះអាងថាកម្ពុជានឹងមិនខ្លាយជាប្រទេសឯកោលើឆាកអន្តរជាតិនោះទេគឺប្រជាពលរដ្ឋអាមេរិកហ្នឹងបានប្រើប្រាស់របស់ដែលផលិតនៅស្រុកខ្មែរហ្នឹងវាខោកដោយសារអាមេរិកហ្នឹងមានបញ្ហារឿងចំនួនរបស់ប្រជាពលរដ្ឋផលគាត់ដែរដូច្នេះគាត់ត្រូវការរបស់ថោកទៅចេញពីកម្ពុជានឹងឯងហ្នឹងចំណុចក្រីត្រូវការមួយឆ្លើយតបនឹងផលប្រយោជន៍ទាំងអាមេរិកជាខ្មែរក្នុងរយៈពេលជាង20ឆ្នាំកន្លងទៅនេះកម្ពុជាបាននាំទំនិញទៅសហរដ្ឋអាមេរិកគិតជាទឹកប្រាក់សរុប $36,000,000សហរដ្ឋអាមេរិកដោយក្នុងនោះ 90% គឺជាសម្លៀកបំពាក់និងស្បែកជើងប្រធានវេទិកាអនាគតលោកឧវិរៈថ្លែងថារដ្ឋាភិបាលកម្ពុជាមិនអាចធ្វើមិនខ្វល់នឹងសេចក្តីថ្លែងការណ៍ឬការទៀមទារបស់ក្រុមប្រទេសលោកខាងលិចនោះទេព្រោះប្រទេសទាំងនោះជាទីផ្សារទិញផលិតផលកាត់ដេរដូចជាសម្លៀកបំពាក់និងស្បែកជើងដែលជាឆ្អឹងខ្នងនិងជាដង្ហើមសេដ្ឋកិច្ចដ៏សំខាន់របស់កម្ពុជាខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington បាទប្រតិកម្មតបទៅនឹងការសម្រេចដាក់ទណ្ឌកម្មនេះមន្ត្រីនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានថ្លែងប្រាប់ព័ត៌មានអន្តរជាតិ Reuters ថាកម្ពុជានឹងនៅតែបន្តសហប្រតិបត្តិការជាមួយសហរដ្ឋអាមេរិកដដែលលោកផៃស៊ីផាននៅតែបន្តចោទប្រកាន់ថាសហរដ្ឋអាមេរិកប្រាប់ពិភពលោកឲ្យគោរពសិទ្ធិមនុស្សក៏ប៉ុន្តែតាមពិតប្រទេសនេះមិនបានធ្វើដូច្នេះទេដោយបានទម្លាក់គ្រាប់បែកសម្រាប់ប្រជាជននៃប្រទេសដទៃទៀត
បាទលោកនាងជាទីមេត្រីមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តបន្ទាយមានជ័យកំពុងព្រួយបារម្ភខ្លាចប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតមិនបានគ្រប់ចំនួនប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិខេត្តបន្ទាយមានជ័យលោកសៅច័ន្ទដេតឲ្យដឹងនៅថ្ងៃពុធនេះថាក្រុមការងារគណៈបករបស់លោកធ្វើយុទ្ធនាការនេះដោយចុះចែកខិត្តប័ណ្ណនិងដាក់គ្រឿងបំពងសម្លេងតាមភូមិនិងទីប្រជុំជនដើម្បីផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នាលោកថាពលរដ្ឋនៅខេត្តមួយនេះភាគច្រើនពុំបានដឹងអំពីការចុះឈ្មោះបោះឆ្នោតនោះទេប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបន្ទាយមានជ័យលោកហ៊ីកឹមសេងវិញតបវិញថាចាប់ពីថ្ងៃទី10កញ្ញាមកគឺខាងគណៈកម្មការរៀបចំការចុះឈ្មោះបោះឆ្នោតនៅតាមមូលដ្ឋានបានចុះផ្សព្វផ្សាយជំរុញឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតជាប្រចាំដែរក៏ប៉ុន្តែមន្ត្រីអាត6ខេត្តបន្ទាយមានជ័យលើកឡើងថាប្រជាពលរដ្ឋភាគច្រើនពុំបានដឹងពីការចុះឈ្មោះបោះឆ្នោតនៅកន្លែងណានោះទេសមាគមអាត6ជំរុញឲ្យគ្រប់គណៈបកនយោបាយផ្សព្វផ្សាយទៅតាមមូលដ្ឋានដើម្បីជំរុញឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតឲ្យបានច្រើនបន្ថែមទៀតលោកក៏បន្ថែមទៀតថាប្រសិនបើប្រជាពលរដ្ឋមិនបានទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នាទេពួកគាត់នឹងបាត់បង់សិទ្ធិក្នុងការបោះឆ្នោតហើយវានាំឲ្យប៉ះពាល់លទ្ធផលនៃការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅឆ្នាំ2018ខាងមុខនេះគូចោបបានធ្វើបច្ចុប្បន្នភាពបញ្ជីចុះឈ្មោះបោះឆ្នោតថ្មីដើម្បីឲ្យពលរដ្ឋដែលផ្លាស់ទីលំនៅថ្មីនិងអ្នកដែលទើបគ្រប់អាយុបោះឆ្នោតបានចុះឈ្មោះបោះឆ្នោតគ្រប់គ្នាការចុះឈ្មោះបោះឆ្នោតថ្មីនេះមានរយៈពេល70ថ្ងៃគឺចាប់ផ្ដើមតាំងពីថ្ងៃទី1ខែកញ្ញាហើយនឹងបន្តរហូតដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017នេះប្រជាពលរដ្ឋក្នុងខេត្តបន្ទាយមានជ័យដែលគ្រប់អាយុត្រូវទៅចុះឈ្មោះបោះឆ្នោតថ្មីក្នុងខេត្តមួយនេះមានជាង150,000នាក់ចំណែកអ្នកដែលបានចុះឈ្មោះរួចហើយគឺគិតត្រឹមថ្ងៃទី17ថ្ងៃទី12កញ្ញាមានជាង4,900នាក់គិតមកដល់ថ្ងៃទី12ខែកញ្ញាម្សិលមិញនេះមានពលរដ្ឋខ្មែរទៅចុះឈ្មោះបោះឆ្នោតនៅទូទាំងប្រទេសកម្ពុជាចំនួនជាង76,000នាក់គឺប្រមាណជា 5% ប៉ុណ្ណោះនៃចំនួនពលរដ្ឋដែលគ្រប់អាយុចុះឈ្មោះបោះឆ្នោតនិងមិនទាន់បានចុះឈ្មោះបោះឆ្នោតដែលមានប្រមាណ1លានកន្លះភាគច្រើននៃអ្នកមិនទាន់ចុះឈ្មោះបោះឆ្នោតគឺជាពលករចំណាក់ស្រុកដែលកំពុងធ្វើការនៅប្រទេសថៃមន្ត្រីអង្គការសង្គមស៊ីវិលបានសម្ដែងការព្រួយបារម្ភថាស្ថានភាពនយោបាយតានតឹងក្នុងពេលបច្ចុប្បន្នរួមទាំងការចាប់ខ្លួនមេបកប្រឆាំងនិងការកែប្រែបែបបទចេញលិខិតបញ្ជាក់ទីលំនៅអាចធ្វើឲ្យប៉ះពាល់ដល់ចំនួនអ្នកចេញទៅចុះឈ្មោះបោះឆ្នោតនេះលោកអ្នកនាងជាទីមេត្រីតើលោកអ្នកនាងបានចុះឈ្មោះបោះឆ្នោតឬនៅបើនៅទេសូមអញ្ជើញទៅចុះឈ្មោះចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017ឯកសារដែលលោកអ្នកនាងអាចយកទៅចុះឈ្មោះបោះឆ្នោតបានរួមមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការចុះឈ្មោះបោះឆ្នោតសូមអរគុណប
បាទតុលាការខេត្តកោះកុងនៅថ្ងៃពុធនេះបានបញ្ជូនខ្លួនសមាជិកចលនាមេដាធម្មជាតិ2រូបទៅឃុំខ្លួននៅពន្ធនាគារខេត្តកោះកុងក្រោយពីសមត្ថកិច្ចខេត្តនេះបានចាប់ខ្លួនពួកគេកាលពីម្សិលមិញពួកគេបាននាំគ្នាជិះទូកថតវីដេអូឯកសារតាក់ទងអាជីវកម្មខ្សាច់នៅតំបន់ព្រែកខ្សាច់តុលាការខេត្តនេះក៏បានហាមមិនឲ្យក្រុមសិទ្ធិមនុស្សចូលឃ្លាំមើលដំណើរការសាកសួរសកម្មជនចលនាមេដាធម្មជាតិទាំង2រូបនេះដែរបាទក្រុមចលនាមេដាធម្មជាតិកន្លងមករកឃើញថារដ្ឋាភិបាលធ្វើឲ្យបាត់ទួលលេខនាំចេញខ្សាច់ប្រភេទខ្សាច់ស៊ីលីកាទៅលក់នៅប្រទេសតៃវ៉ាន់ជាង1លានតោនដែលមានទឹកប្រាក់ប្រមាណជាង32លានដុល្លារសហរដ្ឋអាមេរិកបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងសម្ភាសជាមួយនឹងលោកស្រីលឹមកំសួរដែលជាសកម្មជនមេដាធម្មជាតិជំនាញការឃាត់ខ្លួននេះបាទសូមជម្រាបសួរបាទបាទសូមជម្រាបសួរចាស់ញាតិសួរលោកពូបាទយ៉ាងម៉េចទៅហើយសកម្មជន2នាក់នឹងឯងឮសូរថាទៅជីកវីជីកទូកឲ្យថតវីដេអូនឹងផងបើគ្រាន់តែថតវីដេអូទេហេតុអីក៏ចាប់ឬមួយក៏សកម្មជន2រូបនោះមានសកម្មភាពអីណាទៀតដែលធ្វើឲ្យខាងអាជ្ញាធរនឹងមានការអន់សុពន្ធចិត្តចាតែពេញសមអញរហូតដល់ថ្ងៃនេះពេលល្ងាចនេះគឺថាស្ថានភាពស្ថានភាពហ្នឹងគឺវារៀងក្តៅតិចទេដោយសារតែគេបានបញ្ជូនគាត់ទៅពន្ធនាគារព្រៃស្វាយនៅក្នុងខេត្តកោះកុងហ្នឹងតាមអ្នកនាំពាក្យរបស់លោកអ៊ុនវ៉ានីដែលគាត់ជាអ្នកនាំពាក្យរបស់តុលាការខេត្តហើយពេញសមអញហ្នឹងគឺគាត់ដោយបានព័ត៌មានពីប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានហ្នឹងថាមានការកាសស្ដាច់ស៊ីលីកានៅក្នុងតំបន់ពួកគាត់ហើយកន្លងមកគឺពួកគាត់អត់ដែលហ៊ាននិយាយអីទេដោយសារតែគាត់ខ្លាចអញ្ញាធិបតេយ្យអញ្ចឹងពួកតពេចហ្នឹងគាត់បានដាក់ព័ត៌មានហ្នឹងឲ្យមកពួកយើងដើម្បីឲ្យពួកយើងទៅឃ្លាំមើលហើយចង់ដឹងថាតើការនាំស្ដាច់ចេញហ្នឹងវាត្រូវច្បាប់ឬក៏អត់ហើយអ្វីដែលយើងធ្វើហ្នឹងគឺវាស្របទៅនឹងច្បាប់ស្ដីពីកិច្ចការទីបរិស្ថាននិងការគ្រប់គ្រងធនធានធម្មជាតិដែលមានចែងក្នុងច្បាប់រដ្ឋធម្មនុញ្ញដែរហើយនៅក្នុងនោះដែរការចោទប្រកាន់របស់ពួកគាត់ហ្នឹងគឺគាត់ចោទយើងពីករណីទី1នៅក្នុងច្បាប់ភុបព្រំប្រទានកម្រិតត្រាហ្នឹងគឺច្បាប់មាត្រាទី445គឺបទញុះញង់ឲ្យប្រព្រឹត្តអុក្រិតជាអាតហើយនឹងមាត្រាមួយទៀតគឺ302ប៉ះពាល់ដល់សិទ្ធិរូបភាពហើយយើងសូមបញ្ជាក់ផងដែរថាជាក់ស្ដែងអ្វីដែលគាត់បានខកពីម្សិលមិញហ្នឹងគឺគាត់ដូចជាអត់មានបានចូលទៅក្នុងតំបន់ហាមឃាត់របស់គេទេដែលគេហៅថាការរដ្ឋាភិបាលហ្នឹងគឺគាត់អត់បានចូលទៅសោះហ្មងហើយការដែលគាត់ថតហ្នឹងតាមព័ត៌មានដែលយើងទទួលបានពីប្រជាពលរដ្ឋនៅនោះក៏ដូចជាគាត់ផ្ទាល់ដែលមុនគេដែលចាប់ខ្លួនហ្នឹងគឺគាត់បានតាក់ទងមកយើងក៏ថាគាត់អត់មានបានចូលទៅក្នុងការរដ្ឋាភិបាលទេហើយការខករបស់គាត់គឺទូទៅលើដែនសមុទ្រខ្មែរយើងហ្នឹងអត់មានបានប៉ះពាល់អីអ្នកណាទេហ្នឹងហើយអពុគឺពីតាមហ្នឹងគឺមានតែប៉ុណ្្នឹងហើយឥឡូវនេះគឺគេបានចោទគាត់ពីមេតាហ្នឹងហើយគេកំពុងតែឃុំខ្លួនគាត់ជាបដិអសន្នដើម្បីកសាងសំណុំរឿងក៏ធ្វើនីតិវិធីបន្តទៀតបាទបទចោទទី1ហ្នឹងគឺបទញុះញង់តើមានសកម្មភាពអីណាដែលធ្វើឲ្យអកញ្ញាធរចោទពីបទញុះញង់ដែរទេបើគ្រាន់តែទៅថតឲ្យมันប៉ះពាល់ដល់ឧបករណ៍มันប៉ះពាល់ដល់សម្ភារៈឬមួយក៏ចូលទៅដល់ទីតាំងដែលគេហាមឃាត់នឹងទេតើញុះញង់នឹងប្អាយទៅលើអីដែលគេចោទថាញុះញង់បាទ
ដោយសារតែការពីល្ងាចមិញហ្នឹងតាំងសកម្មជនរបស់យើងក៏ដូចជាអង្គការសង្គមស៊ីវិលហ្នឹងគឺយើងអត់អាចចូលទៅក្នុងតុលាការដែលគេកំពុងតែសាកសួរបានទេដល់ពេលអញ្ចឹងគឺយើងអត់ដឹងថាគាត់ផ្អែកទៅលើអីទេអឺជាក់ស្ដែងអ្វីដែលយើងមើលឃើញគឺសកម្មភាពរបស់ពួកគាត់គឺថតធម្មតាហើយវាគ្រាន់តែជាឯកសារដែលយើងរក្សាទុកហើយយើងអត់ទាន់បានបង្ហាញឬក៏អត់ទាន់បានបង្ហោះអីនៅលើ Facebook នៅឡើយទេបាទហើយហ្នឹងក៏ជាចំណល់របស់ខ្ញុំមួយដែលខ្ញុំចង់សួរទៅតុលាការវិញថាតើគាត់ឃើញបែបណាដែលគាត់កោតពួកគាត់ទាំងពីរអ្នកនោះបែបហ្នឹងវិញខ្ញុំក៏គង់តែឆ្ងល់ដូចគ្នាយើងរកផងតាមអត់ឃើញសោះហ្មងថាតើពួកគាត់នេះខ្ញុំកន្លែងណាបាទតើពីរអ្នកហ្នឹងមានមេធាវីការពារក្តីជូនពួកគាត់នៅសកម្មជនពីរអ្នកដែលត្រូវគេចាប់ខ្លួននេះបាទអឺរហូតមកដល់ពេលហ្នឹងគឺយើងកំពុងតែសិក្សាលើករណីរបស់ពួកគាត់ដើម្បីឲ្យមេធាវីគាត់បានជួយអញ្ចឹងនៅថ្ងៃស្អែកហ្នឹងមេធាវីគាត់នឹងផ្ដល់ចម្លើយថាតើគាត់អាចជួយពួកគាត់បានឬអត់ប៉ុន្តែនៅក្នុងរឿងរបស់ពួកគាត់ហ្នឹងគឺប្រហែលជា 100% មេធាវីអាចជួយបានព្រោះថាអ្វីដែលពួកគាត់ធ្វើហ្នឹងគឺត្រួតតែនឹងច្បាប់រដ្ឋធម្មនុញ្ញដែលក្រសួងបរិស្ថានក៏ដូចជារដ្ឋាភិបាលយើងបានចែងដែរហ្នឹងហើយបន្តទៀតជាក់ស្ដែងគឺកាលពីថ្ងៃទី22ខែសីហានោះលោកវណ្ណៈគាត់ក៏បានចូលរួមវេទិកាស្ដីពីកិច្ចការពីធនធានធម្មជាតិជាមួយសម្ដេចហើយអ្វីដែលគាត់ធ្វើហ្នឹងគឺត្រួតតែនឹងអនុសាសន៍ដែលសម្ដេចគាត់បានស្នើសុំឲ្យវិជាពលរដ្ឋក្រសួងហ្នឹងក៏ស្នើសុំឲ្យវិជាពលរដ្ឋចូលរួមការពីធនធានធម្មជាតិទាំងអស់គ្នាហ្នឹងអូប្រហែលថ្ងៃមុនហ្នឹងបានចូលទៅវិមានសន្តិភាពនឹងផងបើសិនជាបានថតរូបសម្ដេចជាមួយសម្ដេចផងបែបជួយច្រើនគាត់បានថតរូបដែរព្រោះថានៅពេលហ្នឹងគាត់ព្យាយាមលើកដៃដើម្បីសុំសួរក៏ដូចជាផ្ដល់យោបល់ឯកសារដែរប៉ុន្តែគាត់អត់មានឱកាសក្នុងការនិយាយដែរតាមបានចូលរួមច្រើនពេកបាទខ្ញុំមានសំណួរនេះមួយតើមកដល់ពេលនេះរួមទាំងអាលិចដែលជាអតីតប្រធានអង្គការមេដាធម្មជាតិនឹងផងតើមកដល់ពេលនេះសកម្មជនឬមួយក៏សមាជិកនៃអង្គការមេដាធម្មជាតិនេះត្រូវគេចាប់ខ្លួនប្រមាណអ្នកហើយត្រូវរត់គេចខ្លួនប្រមាណហើយពីការប៉ុនប៉ងចាំចាប់ខ្លួនចាមានលោកអាលិចម្នាក់ដែលគាត់កំពុងតែរស់នៅក្នុងប្រទេសគាត់ថ្ងៃនេះគឺគាត់អាចចូលមកក្នុងប្រទេសខ្មែរយើងទេប៉ុន្តែទោះបីយ៉ាងណាគាត់នៅតែចូលរួមផ្ដល់យោបល់ក៏ដូចជាស្វែងរកផលតាមផ្សេងជាមួយនឹងពួកយើងហើយក្នុងហ្នឹងគឺយើងមានសកម្មជនប្រទេសអ្នកដែលបានចាប់ខ្លួនកាលពីមុនហើយក៏ពន្ធនាគារមួយឆ្នាំ10ខែម្នាក់ទៀតមួយឆ្នាំដែររួមជាមួយនឹងការគាំទ្រប្រទេសនឹងចូលមួយឆ្នាំដែរ3អ្នកទៀតប៉ុន្តែពួកគាត់បានត្រឡប់មកទុកវិញអស់ហើយដោយសារតែពួកគាត់គិតថាគាត់អត់មានសំណងផងបាទហើយគឺថែម2អ្នកទៀតអញ្ចឹងសម្រាប់ខ្មែរយើង5អ្នកអាចលេចគុកទោះបីជាគាត់អត់បានចូលសញ្ជាតិខ្មែរក៏បែរដងគាត់ខ្លាចជាខ្មែរអញ្ចឹងយើងអាចគាត់គាត់តែជាខ្មែរដែររួមគាត់មួយទៀត6អ្នកហើយបាទអរគុណខ្ញុំបានផ្សាយពីខាងដើមដែលបានព័ត៌មានពីលោកស្រីមកនឹងថាកម្ពុជានឹងបាត់អាខ្សាច់ប្រភេទខ្សាច់ស៊ីលីកានឹងគឺថាប្រហែលជាមួយដុំមួយលានតោនហើយបើគិតជាទឹកប្រាក់វិញនឹងគឺដល់តែ32លានជាង32លានដុល្លារឯនោះតើមានភស្តុតាងអីខ្លះចំពោះការអះអាងថាបាត់ខ្សាច់តួលេខនឹងគឺបាត់ដល់តែជាង1លានតោនបាត់លុយដល់តែជាង32លានដុល្លារនេះបាទជាក់ស្ដែង
វាប្រហែលជាបបាក់បន្តិចសម្រាប់ប្រជាជនខ្មែរយើងដែលថាតាម្នាក់ម្នាក់គាត់រវល់តែបកមុខរបរគាត់អាឡៃតារោលំមុខរបរគាត់ចឹងទៅគាត់អត់មានពេលវេលាក្នុងការតាមដានគឺសម្រាប់ពួកខ្ញុំគឺដែលថាតាមានការរាយការណ៍ពីវិជ្ជាពលរដ្ឋក្នុងមូលដ្ឋានដែលគាត់តែងតែខ្លាចការគម្រាមកំហែងហើយគាត់អត់ហ៊ានបញ្ចេញមតិហ្នឹងគឺគាត់ផ្ដល់ព័ត៌មានហ្នឹងឲ្យយើងហើយយើងក៏បានស្រាវជ្រាវតាមរយៈ website អីផ្សេងៗហ្នឹងដែរហើយយើងឃើញថាប្រជាពលរដ្ឋយើងមួយចំនួនគាត់អត់ចេះប្រើប្រាស់អបគុណអេឡិចត្រូនិកទេអញ្ចឹងគាត់អត់ដឹងថាគេបោកចម្លិចដកចម្លិចអីមកដល់ជំនួនហ្នឹងឯងអញ្ចឹងយើងមកចូលទៅមើលក្នុង website របស់គយគុណដាក់របស់ไต้หวันហ្នឹងយើងឃើញចំនួនសាច់ទាំងអស់ហ្នឹងហើយយើងយកមកបោកបញ្ចូលគ្នាហើយនៅក្នុងហ្នឹងគឺមានតន្ត្រីច្បាស់ខ្លាំងហ្មងហើយគយនឹងគុណដាក់ថ្ងៃហ្នឹងក៏មានតន្ត្រីដែរហើយយើងអត់ដឹងថាតើប្រព័ន្ធរបស់បច្ចេកទេសរបស់គាត់ហ្នឹងបែបណាហើយប្រព័ន្ធបច្ចេកទេសខាងไต้หวันហ្នឹងបែបណាប៉ុន្តែសំខាន់គឺយើងត្រង់តន្ត្រីជីវិតឯទាំងពីរបោកបញ្ចូលគ្នាហើយយើងមកយកមកធៀបធៀបគ្នាប៉ុន្តែជាក់ស្ដែងបន្ទាប់ពីពេលដែលយើងចូលទៅក្នុង website គយនឹងគុណដាក់ហើយប្រកាសនៅចំនួនខាត់ដែលបាត់ហើយយើងតែអាចចូលទៅក្នុង website ហ្នឹងទៀតហើយដោយយើងឃើញថាមានដាក់ password ហ្នឹងហើយអានេះបើសិនជាបងប្អូនចង់ដឹងគឺអាចចូលទៅក្នុង website ហ្នឹងដែលយើងបានបង្ហោះនៅក្នុង page មានដាក់ធម្មជាតិហ្នឹងហើយគឺយើងបានបង្ហាញដែរបងប្អូនអាចចូលទៅក្នុង website ហ្នឹងមើលបើសិនជាគេអត់ដាក់ password ទេបងប្អូននឹងឃើញតួលេខនៅក្នុងហ្នឹងហើយបាទឥឡូវនេះបកទៅសកម្មជន២រូបដែលត្រូវបានអាជ្ញាធរឃុំខ្លួននេះវិញជំហានបន្ទាប់លឹមកំសួរបានរៀបរាប់មុននេះថានឹងរោគមេធាវីការពារក្តីឲ្យគាត់ហើយពេលណាដែលគេអាចនឹងកាត់ថារោគបានហើយពេលណានឹងមានការជំនុំជម្រះបន្ទាប់មកទៀតពីករណី២អ្នកនេះបាទជាក់ស្ដែងដោយសារតែករណីរបស់ពួកគាត់នឹងតាមរយៈការសិក្សារបស់មេធាវីបញ្ហាគឺអត់មានបញ្ហាធំធ្ងរទេដោយសារតែដូចខ្ញុំបានបញ្ជាក់អញ្ចឹងថាអ្វីដែលយើងធ្វើគឺក្នុងនាមយើងជាប្រជាពលរដ្ឋហើយពួកយើងចូលរួមហ្នឹងគឺនៅក្នុងច្បាប់ដែលបានចែងនៅក្នុងច្បាប់ស្តីពីការពារធនធានធម្មជាតិហើយមាត្រាដែលគាត់បានចោទពួកយើងនេះគឺវាដូចជាមិនមានអីដែលធ្ងន់ធ្ងរហើយមួយទៀតនៅក្នុងហ្នឹងគឺយើងឃើញថាការដែលគាត់ថតនេះគឺថតនៅក្នុងដែនសមុទ្រកម្ពុជាហើយបើសិនជាក្រុមហ៊ុនដែលបានប្រដំគាត់ហ្នឹងគេថាក្រុមហ៊ុនគាត់ស្របច្បាប់អត់មានបញ្ហាគាត់គ្រាន់តែបង្ហាញអញ្ញាតបានឬក៏គាត់បង្ហាញឯកសារផុសតាមអីផ្សេងៗមកហើយមួយទៀតអាចសួរនាំពួកគាត់ថាមកធ្វើអីឬក៏អីអញ្ចឹងទៅហើយបើសិនជាចំណោយតែគាត់ឆ្លើយទៅវាមិនមានប៉ះពាល់អីទេតោះលែងគាត់ទៅហើយឥឡូវនេះគឺវាមានអីប៉ះពាល់បើគាត់អត់តន់ស្ដាយលើកងហ្នឹងហើយមួយទៀតការផ្សព្វផ្សាយបងពួកយើងធ្វើកន្លងមកហ្នឹងដូចខ្ញុំបានជម្រាបជូនអញ្ចឹងគឺដោយសារតែជាពលរដ្ឋបានធ្វើការទៅអាជ្ញាធរមូលដ្ឋានទោះបីតែហតឡាញរបស់ក្រសួងនៃគាត់ដាក់មកហើយពីជួយទៅអាដាចូលទេអញ្ចឹងវាធ្វើឲ្យពួកគាត់ហ្នឹងអស់ជំនឿជាមួយនឹងក្រសួងហើយគាត់ងាកមករកពួកយើងដែលជាយុវជនហើយសម្រាប់ការចូលរួមរបស់ពួកយើងហ្នឹងគឺមិនមែនស្ថិតនៅក្រោមការគ្រប់គ្រងឬក៏បញ្ជាពីអ្នកណាដែរវាសុទ្ធតែជាការចូលរួមដោយស្ម័គ្រចិត្តរបស់ពួកយើងទេហើយអញ្ចឹងគឺយើងដើម្បីការពារបរិស្ថានរបស់ប្រទេសជាតិយើងចាដើម្បីការពារបរិស្ថានរបស់យើងហ្នឹងវាមានទៅសម្រាប់ជនបរទេសណាផងហើយដូចមានត្រាដែលគាត់បានកោននេះតាំងពីមានត្រាហ្នឹងដូចខ្ញុំបញ្ជាក់អញ្ចឹងថាសម្រាប់ពួកខ្ញុំគឺរកអត់ឃើញតោះតម្រងកន្លែងណាដែលគាត់អាចចោតចេញបានហ្នឹងអញ្ចឹងសង្ឃឹមថាស្អែកហ្នឹងមេធាវីគាត់នឹងផ្ដល់ចម្លើយព្រោះឥឡូវនេះមានមេធាវីច្រើនដែរដែលគាត់ចង់ជួយអញ្ចឹងស្អែកហ្នឹងដែលថាតការចាប់ខ្លួនមុខបោះពួកគាត់នឹងគឺអហុលមែនតើចាប់ភ្លាមបញ្ជូនទៅសាលាការទៅចាប់ភ្លាមបញ្ជូនទៅស្នងការភ្លាមព្រលឹមឡើងសួរមកអីទៅជួយ
ជូនទៅតុលាការអញ្ចឹងខាងមេធាវីគាត់ទុកតាអត់ទាន់ទេអញ្ចឹងស្អែកហ្នឹងគាត់នៅផ្ដល់ចំណោយឲ្យពួកយើងថាតើគាត់អាចជួយបានឬអត់បាទអរគុណលឹមកំសួរហើយសង្ឃឹមថាកិច្ចខិតខំប្រឹងប្រែងការពារបរិស្ថាននេះនឹងមានកិច្ចសហប្រតិបត្តិការល្អពីរដ្ឋាភិបាលហើយសកម្មជនរបស់មេដាធម្មជាតិក៏នឹងត្រូវគេផ្ដល់យុត្តិធម៌បាទសូមអរគុណសូមជម្រាបលាទៅត្រឹមនេះចា៎ជម្រាបលាបាទលោកអ្នកនាងជាទីមេត្រីស្ថានទូតសហរដ្ឋអាមេរិកនៅល្ងាចនេះបានចេញផ្សាយនៅសេចក្តីជូនដំណឹងដល់ពលរដ្ឋអាមេរិកដែលកំពុងស្នាក់នៅកម្ពុជាឬត្រៀមធ្វើដំណើរមកកាន់ប្រទេសកម្ពុជាឲ្យរក្សាភាពប្រយ័ត្នប្រយែងខ្ពស់ចំពោះសុវត្ថិភាពផ្ទាល់ខ្លួនខណៈដែលសភាពការអំពីវោហារសាស្ត្រប្រឆាំងនឹងអាមេរិកនៅកម្ពុជាកាន់តែតានតឹងខ្លាំងឡើងខ្លាំងឡើងស្ថានទូតបានចេញសេចក្តីជូនដំណឹងនេះនៅលើទំព័រ Facebook របស់ខ្លួនដោយជំរុញឲ្យពលរដ្ឋអាមេរិកទាំងអស់ត្រូវរក្សាការប្រយ័ត្នប្រយែងអំពីសុវត្ថិភាពរបស់ពួកគេឲ្យបានខ្ពស់បំផុតទោះបីជាបច្ចុប្បន្នស្ថានទូតថាពុំទាន់ទទួលបានព័ត៌មានជាក់លាក់ណាមួយអំពីការគ្រងនិងធ្វើបាតកម្មឬបញ្ហាសន្តិសុខដទៃទៀតប្រឆាំងនឹងពលរដ្ឋអាមេរិកនៅកម្ពុជានៅឡើយក៏ដោយស្ថានទូតស្នើឲ្យពលរដ្ឋអាមេរិករបស់ខ្លួនទាំងអស់ជៀសវាងធ្វើដំណើរទៅកាន់ឬចូលរួមទីប្រជុំជននានាដែលមានមនុស្សច្រើនបាទពលរដ្ឋ6គ្រួសាររស់នៅភូមិអូររិស័យកណ្ដាលស្រុកសៀមបូកខេត្តស្ទឹងត្រែងភ័យព្រួយករណីទាហានប្រដាប់អាវុធ30នាក់បានត្រៀមបោះជំរំលើដីកំពុងមានវិមាត្រអ្នកភូមិថាទាហានទាំងនោះទំនងមកពីយោធាវរៈសេនាធំង42ចំណុះឲ្យយុទ្ធភូមិភាគ1ពលរដ្ឋចាត់ទុកការដាក់កម្លាំងទ័ពឈរជើងលើដីមានវិវាទនិងត្រៀមបោះជំរំទ័ពរបស់យោធាវរៈសេនាធំង42ថាបានគម្រាមកំហែងពលរដ្ឋព្រោះដីកំពុងមានវិវាទជិត20ហិកតានោះនៅពុំទាន់បានដោះស្រាយនៅឡើយមេឃុំអូគ្រឿងស្រុកសម្បូរខេត្តក្រចេះលោកកែវបុផាឲ្យដឹងថាវិវាទដីធ្លីនោះកំពុងស្ថិតក្រោមការស៊ើបអង្កេតពីមន្ត្រីជំនាញនៅឡើយហេតុនេះប្រសិនបើមានការសាងសង់អ្វីមួយនៅតំបន់នោះគឺជារឿងមិនត្រឹមត្រូវក៏ប៉ុន្តែបដិសេធថាបច្ចុប្បន្នដីតំបន់នោះពុំមានមន្ត្រីយោធាបោះជំរំទ័ពនោះទេមន្ត្រីសមាគមអាត6ខេត្តក្រចេះដែលចុះអង្កេតករណីនេះយល់ថាដីដែលពុំទាន់ដោះស្រាយចប់ស្រាប់តែមានភាគីម្ខាងមកសាងសង់គឺករណីខុសច្បាប់ដែលទាមទារឲ្យអាជ្ញាធរពាក់ព័ន្ធដោះស្រាយដោយយុត្តិធម៌បាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាយើងជួបគ្នាម្ដងទៀតនៅរាត្រីថ្ងៃស្អែករាត្រីសុខស្ដី